អូនឯងធ្វើការហ្នឹងបានមួយថ្ងៃប៉ុន្មាន ខ្ញុំធ្វើការមួយថ្ងៃបាន40000 បានតែ40000មិនបានស្មើនឹងបងឲ្យធីបស្រីពីមុនផងណា មកឲ្យបងខ្ជះខ្ជាយអញ្ចឹងតើបានតែធ្លាក់ខ្លួនក្រអញ្ចឹង អូនឯងនិយាយហ្នឹងឯងចង់មើលងាយបងមែន ខ្ញុំមិនបានមើលងាយបងទេប៉ុន្តែខ្ញុំចង់និយាយអ្វីដែលជាការពិត ចូលមកនេះមើលងាយអញតិចត្រូវឡើងណាឯងអើយអញហើយអញបងមកទូខូចអីមែនហ្នឹងហ่ะក៏មានអ្នកស្គាល់ឃើញអញខ្មាស់គេងាប់នេះអឺ បង អឺហើយឯងមកធ្វើអីនៅហ្នឹង ខ្ញុំជូនប្រពន្ធខ្ញុំមកផ្ទះមិត្តភក្តិគេហ្នឹងណាហើយថោទៅទិញកាហ្វេហូបតិចឃើញបាយហ្មងហើយចុះឡានបាយទៅណាបានបាយជិះម៉ូតូកាចាស់អញ្ចឹងហ្មង អូអូឡានឡានបងខូចបងទុកឲ្យជាងធ្វើហើយខ្ចីអាម៉ូតូជាងមកឥឡូវវាខូចទៀតហ៎ អូនិយាយអញ្ចឹងខ្ញុំចង់ប្រាប់ឲ្យបន្តិចអាដីប្រាប់អាតាហ្នឹងគឺដីរបស់ខ្ញុំមែនណាបងបាយកុំជឿគេទៅចាញ់បោកគេ អាអូនឯងមិនបាច់មកចេះដឹងទេអញធ្វើជាបងឯងអញចេះហើយឯងមិនបាច់ចេះបដាយអញទេ បងអាខ្ញុំមិនមែនបដៅបងឯងទេណានេះខ្ញុំគ្រាន់តែប្រាប់បងឯងទេថាដីហ្នឹងដីរបស់ខ្ញុំ អើយឯងមិនបាច់មកចេះដាស់តឿនអីអញទេការងាររលូនឥឡូវហ្នឹងពងរត់ឯកសារហើយ បងខ្ញុំជឿដល់ទេអ្នកណាមកប្រាប់បងថាជាម្ចាស់ដីហ្នឹងមើលបាយជូនខ្ញុំទៅតិចមកខ្ញុំចង់ឃើញមុខដល់ហើយនេះ ឯងកុំមកចេះលូកដៃរឿងការងារហ្នឹងបានទេអញទៅហើយអញប្រញាប់ ហេបងមកជប់សិន ហើយវាមានរឿងអីស្អីទៀតអីហ៎ និយាយចឹងខ្ញុំជីកាត់ផ្ទះបងសិនមួយថ្ងៃឃើញដាក់ផ្លាកលក់ហើយបងឯងលក់ផ្ទះទៅអី ឯងច្រឡំអីអី ខ្ញុំមានច្រឡំណាផ្ទះបងឯងហ្នឹងអី អូអញ្ចឹងច្បាស់ជាមានអាក្មេងណាលពឹសដៃវាយកផ្លាកហ្នឹងយកទៅដាក់មុខផ្ទះអញហើយអញ្ចឹងអញទៅហើយវើយ បងអានិយាយចឹងដី5ហត្តាហ្នឹងដីរបស់ខ្ញុំមែនណាបងឯងយ៉ាត់ចាញ់មកគេ អូយហើយដេកជីវិតអញជួបរឿងបែបនេះតែបើពេចផ្នែកសោះហ្នឹងណាបាត់បង់អស់គ្រប់យ៉ាងគឺអលង្ការឡានផ្ទះលុយអស់លីងហ្មងណាហើយម៉ូតូហ្នឹងវាមិនទៀតហើយ វាមានថៃវាវាខូចហ្នឹងហើយឥឡូវហ្នឹងមានលុយអត់ឲ្យលុយមកយកវាទៅធ្វើ មានលុយមកពីណាលុយទិញកដាំបាយមិនបានផងនេះសំណាងណាបានបងអូនឲ្យក៏ចុះកន្លែងដីស្រែហ្នឹងនៅខំអីអត់មានកន្លែងជ្រកកោនទេណាហើយកៅអៅនៅតំណុយឡើងមកបែនមើលតអ្នកចាយលុយមិនអស់អញ្ចឹងអូយ ហើយមិននិយាយអីរៀបដាដល់រឿងក្អាយហ្នឹងទៀតហើយ មិនឲ្យយាយមិនការងារគិតរកធ្វើឯង ខ្ញុំតាក់តងទៅគេហើយអាការងារក្រុមហ៊ុននៅក្នុងម៉ាស៊ីនត្រជាក់ហ្នឹងវាពេញអស់ហើយតែគេត្រូវការគេតាក់តងមកហើយ អូយឯងឯងចាំតែការងារនឹងមួយមែនចុះការងារសំដងមិនត្រូវធ្វើសិនទៅ ណែឯងមិនមកឲ្យខ្ញុំទៅធ្វើការងារសំណងហ្នឹងមែនបើខ្ញុំធ្វើការងារសំណងមែនទេខ្មាស់គេងាប់ហ្នឹងមែនតើ ណែឯងខ្ញុំសួរឯងអាខ្មាស់គេងាប់ហ្នឹងអាអត់ស៊ីងាប់ហ្នឹងឥឡូវឯងជ្រើសយកយកមួយណា តាំងពីព្រលឹមដល់ព្រលប់បាទ40000ហ្នឹងឯងអន់យើងឲ្យធីបស្អីពីមុនទៀត អើឲ្យដឹងប្រឹងធ្វើការមិនកើតមិនច្បាស់លាស់លូតចុះលូតឡើងយ៉ាប់មែនឲ្យអញ្ចឹងឲ្យស្រឡះទៅ ណែកុំមកបន្ទោសហ៎រស់ស៊ីអត់មានណាដឹងមុនអត់មានណាមើលឃើញទេ អឺចាមួយយកលុយយើងរត់ដឹងមានតម្រុយអត់ ឲ្យដឹងតាមណាសំបីតែទូរស័ព្ទក៏លក់អស់ដែរហ្នឹងហើយតាក់តងព័ត៌មានមកពីណាស្អែកខ្ញុំឈប់ធ្វើការហើយហត់ណាស់ ចុះបើឯងឈប់ធ្វើការបានលុយណាចាយ ចុះឯងអត់មើលទេហីលឹមឡើងខ្ញុំទៅធ្វើការត្រូវដើរទៅពេលខ្ញុំចេញមកពីធ្វើការខ្ញុំត្រូវដើរមកខ្ញុំហត់ទេណា ស្អែកឯងជិះម៉ូតូទៅធ្វើការទៅម៉ូតូនឹងធ្វើហើយហី ឯងបានលុយមកពីណាធ្វើ ទៅខ្ចីលុយបងអូនថ្លៃមកធ្វើម៉ូតូឲ្យហ្នឹងហី ណែឯងទៅខ្ចីលុយគេឯងចេះខ្មាស់គេអី អូយខ្ញុំមានវិធីខ្ចីហីខ្ញុំមិនឲ្យពួកវាដឹងថាយើងក្រហី អឺឯងឯងទៅធ្វើការដែរធ្វើបានពីរនាក់បានលុយច្រើន ចុះកន្លែងហ្នឹងគេស្រីដែរតែ គេរើសតានោះគេប្រកាសរើស អញ្ចឹងខ្ញុំទៅធ្វើដែរឆាប់បានលុយសងប្អូនវិញ មុខឲ្យអញឈប់សិនទៅអញនឹងស្មានតការវាសំណងថប់ណាស់ បងខ្ញុំឃើញម៉ៃដូចតែធ្វើការពីមុនមកធន់ធន់អញ្ចឹងហ៎ហើយធ្វើបន្តិចឈប់បន្តិចឈប់អញ្ចឹងបង អូនបងនិយាយប្រាប់បងឯងត្រង់មកឆាកជីវិតបងតែបងធ្វើការងារនេះជាលើកទី1អូយហត់ណាស់អើយ អូអញ្ចឹងបានន័យថាបងពីមុនជាអ្នកមានហើយឥឡូវបងធ្លាក់ខ្លួនក្រមកធ្វើការសំណងមែនទេ ហ៊ីអាអូនហើយនិយាយដូចមើលឃើញកាលពីមុនបងមានមែនណាបងមានវិឡាមានផ្ទះមានឡានមានលុយចាយពេញពេញដៃហើយអាអូនឯងធ្វើការនឹងបានមួយថ្ងៃប៉ុន្មាន ខ្ញុំធ្វើការមួយថ្ងៃបាន40000 បានតែ40000មិនបានស្មើនឹងបងឲ្យធីបស្រីពីមុនផងណា មកឲ្យបងខ្ជះខ្ជាយអញ្ចឹងតើបានតែធ្លាក់ខ្លួនក្រអញ្ចឹង អូនឯងនិយាយហ្នឹងឯងចង់មើលងាយបងមែន ខ្ញុំមិនបានមើលងាយបងទេប៉ុន្តែខ្ញុំចង់និយាយអ្វីដែលជាការពិតបើបងធ្វើដូចអ្វីដែលបងនិយាយនេះហើយបងធ្លាក់ខ្លួនក្រវិញណានេះវាមកពីកំណត់បងមិនល្អហ្នឹងហើយ ចូលមកនេះមើលងាយអញតិចត្រូវឡើយណាឯង បងជួយឲ្យចិត្តត្រជាក់តិចមើលឲ្យបងសុំទោសជំនួសប្តីបងផងណា